អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញនោះមិនអញ្ចឹងនារីម្នាក់មិនដឹងមានរឿងអីស្រាប់តែថ្ងៃកាន់បិណ្ឌរំក្តោបដៃញាក់ចុះញាក់ឡើងផ្អើលពេញវ៉ាន់ចាគឺមានវីដេអូចង់ដឹងថាតើសកម្មភាពនោះបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា កាលពីពេលថ្មីៗកន្លងទៅមានការចាប់អារម្មណ៍ក្រោយពីបីធ្លាយវីដេអូនារីម្នាក់មិនដឹងជាធ្វើពិធីឬក៏រំមិចទេគឺប្លែកៗមើលមិនយល់តែម្ដងដោយនាងបានរំក្បាច់ផងរំកាច់ចង្កេះផងដូចជាធ្វើសរសៃខ្លួនឯងតែមកទល់ពេលនេះក៏មិនទាន់បានបញ្ជាក់ច្បាស់ពីសម័យខ្លួននោះទេដោយសារតែអ្វី ឬមួយក៏ខ្មោចចូលនោះប៉ុន្តែក្រោយពីវីដេអូនេះបង្ហោះជាសាធារណៈចូលទៅក្នុងបណ្ដាញសង្គមមានការសែចែករំលែកជាច្រើនដោយសារតែសកម្មភាពនោះមិនមែនមនុស្សធម្មតាឯណាធ្វើបែបនេះនោះទេវាមិនស័ក្តិសមឬមួយក៏ខ្មោចចូលក៏ថាបានដោយនៅក្នុងនោះកណៈនៃ Facebook មួយមានឈ្មោះថាភីភេងខិងបានបង្ហោះវីដេអូភ្ជាប់ជាមួយនឹងសាថា បានមួយវត្តច្បារអំពើមិនដឹងជាយាយប៉ិនេះមកប្រកាន់ចែងក្បាច់មុខសំណាក់ព្រះពុនក្នុងសាលាឆាន់ដែលលោកកំពុងឆាន់គ្រូណាដឹងជួយប្រាប់ផងឬមួយប្រែតចូលខ្លួនចានារីម្នាក់បានបង្ហាញសកម្មភាពរំចាក់ក្បាច់ចុះឡើងមុខព្រះពុទ្ធរូបអំឡុងពេលដែលព្រះសង្ឃកំពុងតែឆាន់ចង្ហាន់កាលពីបិណ្ឌទី 1 នៃពិធីភ្ជុំបិណ្ឌដែលកន្លងផុតទៅនោះគឺមានរយៈពេលយូរដែរហើយប៉ុន្តែសកម្មភាពនេះមានបងប្អូនមួយចំនួនគាត់មិនទាន់បានដឹងហើយក៏បានធ្វើការសែចែករំលែកល្បីមកដល់នៅថ្ងៃនេះចង់ដឹងអំពីមូលហេតុដែលស្ត្រីរូបនោះបង្ហាញសកម្មភាពរំបែបនេះហាក់បីដូចជាមានវិញ្ញាណឬមួយក៏ប្រលឹងអ្វីចូលសណ្ឋិតយ៉ាងណាមិញមកទល់នឹងពេលនេះមិនទាន់មានការបញ្ជាក់ច្បាស់ពីសម័យខ្លួនឡើយ ចាចង់ដឹងថាតើសកម្មភាពនាងរំបែបណានោះសូមទស្សនាវីដេអូនេះទាំងអស់គ្នា